សួស្តីបងប្អូនទាំងគ្នាឥឡូវមកសាកភ្លក់ជាមួយខ្ញុំទាំងអស់គ្នាណាត្រី salmon បុកជាមួយបុកល្ហុងណាបុកល្ហុងគ្រឿងផ្សំម្ហូបឆ្នៃប្រឌិតអញ្ចឹងមកសាកទាំងអស់គ្នាបងប្អូនមានរសជាតិប្លែកណាខុសពីត្រី salmon ជ្រលក់ជាមួយទឹកវ៉ាសាប៊ីណាជាមួយវ៉ាសាប៊ីគឺវាឈ្ងុយហើយនេះបងប្អូនអាចច្នៃធ្វើបែបនេះឆ្ងាញ់បងប្អូនណាពីហ្មងជ្រលក់ជាមួយទឹកផុករបស់យើងណាมันสวยชิลุជាមួយទឹកផាប់យើងតិចមកចូលជាបងណាមិនមានបងប្អូនចូលចិត្តហើយអាចដាក់ទេឆ្នាំនេះមកហើយខ្ញុំអត់សូវចូលចិត្តហើយដាក់ល្មមជាតិបងប្អូនokay ហើយស្រស់មកhít một ăn một bị bỏng chuột mòn vào trong chuộtធ្វើឆ្នៃប្រឌិតបែបនេះបានឆ្ងាញ់តែនេះថាឆ្ងាញ់បងប្អូនកុំភ្លេចជួយ control ឆ្នៃខ្ញុំផងណាបាទបងប្អូនចូលចិត្តការធ្វើម្ហូបហើយផ្លែផ្លែហើយនិងមានការញ៉ាំចេះបងប្អូនចូលចិត្តអាច comment នៅខាងក្រោមណាផ្ដល់ជាយោបល់សម្រាប់វីដេអូផ្សេងទៀតឬក៏វីដេអូនេះបើមានកំហុសខុសឆ្គងឲ្យសូមបងប្អូនអធិស្ឋានផងព្រោះនេះជាលើកបងនេះខ្ញុំធ្វើការញ៉ាំហើយធ្វើម្ហូបបែបនេះផ្លែផ្លែណាមុខម្ហូបទាំងអស់ដែលខ្ញុំធ្វើគឺមិនមែនជាម្ហូបដែលbrand ឬក៏ម្ហូបណាហាងល្បីៗទេគឺខ្ញុំធ្វើម្ហូបដែលឆ្នៃប្រឌិតប្លែកៗណាប៉ុន្តែគឺមានរសជាតិឆ្ងាញ់សូមអរគុណបងប្អូន